សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងបើកកិច្ចប្រជុំដំណាច់ឆ្នាំ2017របស់ខ្លួននៅទីក្រុង Orlando រដ្ឋ Florida សហរដ្ឋអាមេរិកនៅខែធ្នូខាងមុខនេះសមាជិកសមាជិកានិងអ្នកគាំទ្រនៅជុំវិញពិភពលោកបានផ្ញើថាវិការតាមវិទ្យុសម្លេងកម្ពុជាក្រោមជាបន្តបន្ទាប់ដើម្បីឧបត្ថម្ភដល់កិច្ចប្រជុំនេះតទៅនេះខ្ញុំថេកវឿងបានសម្ភាសន៍បដិប្រគុណសឿងយើងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីការឧបត្ថម្ភប្រាក់ដល់កិច្ចប្រជុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានខ្លឹមសារទាំងស្រុងដូចតទៅខ្ញុំកណាសូមថ្វាយបង្គំបដិប្រគុណតើរហូតមកដល់ពេលនេះតើព្រះអង្គបានទទួលនៅបច្ច័យជំនួយចំនួនប៉ុន្មានហើយហើយបានមកពីទីក្រុងណាពីរដ្ឋណាខ្លះព្រះអង្គសូមព្រះអង្គជួយជម្រាបដល់ប្រិយមិត្តដែលបានជ្រាបផងព្រះអង្គបាទចម្រើនពរគូចាហើយនឹងចម្រើនពរប្រិយមិត្តអ្នកតាមដានទូរទស្សន៍ប្រេនកោនិងវិទ្យុសំឡេងកម្ពុជាក្រមជាទីចិត្តទីឆ្ងាយទាំងអស់ជាទីមេត្រីនៅក្នុងឱកាសនេះខ្ញុំបកករណាអធម្មភាពតែងតែធ្លាប់បានទទួលនៅថាវិការពីសមាជិកសមាជិកានិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកដើម្បីនឹងឧបត្ថម្ភដល់កិច្ចប្រជុំបំណាច់ឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងអូឡង់ដូក៏ដូចជាកាលពីឆ្នាំកន្លងហើយនៅទីក្រុងឡាស់វេហ្គាសហើយនឹងតាមឆ្នាំនីមួយនីមួយដែលសហព័ន្ធខ្មែរកម្ពុជាក្រមបានរៀបចំនៅទីកន្លែងនីមួយនីមួយជារៀងរាល់ឆ្នាំហើយដូច្នេះឆ្នាំនេះគឺសហព័ន្ធខ្មែរកម្ពុជាក្រមបានក្រុមការទទួលស្វាគមន៍ពីសមាជិកសមាជិកាសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងអូឡង់ដូនៃរដ្ឋ Florida សហរដ្ឋអាមេរិកនេះគឺថាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំបំណាច់ឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅថ្ងៃទី8ថ្ងៃទី9និងថ្ងៃទី10ខែធ្នូឆ្នាំ2017ខាងមុខនេះដូច្នេះតាមអធិមាភាពក្នុងនាមជាខាងនាយកដ្ឋានព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រមក៏ដូចជា VOKK ដែលបានផ្សព្វផ្សាយឲ្យបានដំណឹងឲ្យបានបងប្អូនយើងបានជ្រាបបានដឹងអំពីកិច្ចប្រជុំនេះហើយជាលើកនេះជាលើកទី2អាត្មាភាពកាលពីថ្ងៃកន្លង2-3មួយអាទិត្យកន្លងហើយអាត្មាភាពក៏បានផ្សាយអំពាវនាវដល់បងប្អូនយើងនៅគ្រប់ទិសទីដើម្បីនឹងជួយឧបត្ថម្ភដល់កិច្ចប្រជុំអំណាចឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមដូច្នេះមកដល់ថ្ងៃនេះអាត្មាភាពបានទទួលថវិកាពីសប្បុរសជនមួយចំនួនក៏ដូចជាបានទទួលពីប្រសង់មួយចំនួនបានឧបត្ថម្ភដល់កិច្ចប្រជុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនឹងគឺថាទី1គឺខ្ញុំបការណាអាត្មាភាពផ្ទាល់នឹងគឺថាភិក្ខុសឹងយ៉ាងរតនាកងនៅវត្តខេមរៈរាំងសៃទីក្រុងសានូសេនៃរដ្ឋកាលីហ្វ័រញ៉ានឹងគឺថាជួយឧបត្ថម្ភចំនួន$100ហើយទី2ព្រះអង្គថាច់ព្រៃជាគឿនដែលជានាយករងនៃនាយកដ្ឋានព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនិងជានិពន្ធនាយកខាងសារព័ត៌មានប្រេនកោក៏បានឧបត្ថម្ភដល់កិច្ចប្រជុំនៅទីក្រុងអូឡង់ដូនឹងចំនួន$100ផងដែរ
ហើយទី3ទៀតគឺបដិជ្ញាគុណត្រឹងថាយងដែលជាអ្នកណោមពាក្យរបស់សហព័ន្ធខ្មែរកម្ពុជាក្រមហើយបច្ចុប្បន្នកងនៅវត្តខេមរៈរាំងសីនៅទីក្រុងសានូសេហ្នឹងក៏ឧបត្ថម្ភចំនួន100ដុល្លារផងដែរហើយទី4ទៀតហ្នឹងគឺលោកជ័យសំណាងនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីក៏បានឧបត្ថម្ភក្នុងកិច្ចប្រជុំនោះចំនួន100ដុល្លារផងដែរហើយទី5ទៀតគឺអ្នកស្រីត្រឹងមលីសទ្ធាហៅបុផាសូនៅរដ្ឋ Massachusetts បានឧបត្ថម្ភចំនួន100ដុល្លារផងដែរសូមបញ្ជាក់ថាអ្នកស្រីត្រឹងមលីសទ្ធាហៅបុផាសូនឹងគឺថាសហព័ន្ធខ្មែរកម្ពុជាក្រមយើងចូលរួមប្រជុំអង្គការសហប្រជាជាតិប្រជុំបំណាច់ឆ្នាំឬក៏មានកិច្ចការងារអីផ្សេងៗនេះគឺថាអ្នកស្រីត្រឹងមលីសទ្ធាហៅបុផាសូនៅរដ្ឋ Massachusetts នឹងតែងតែផ្ញើថវិកាតាម Money Gram ឬក៏ Money Order នឹងមកឧបត្ថម្ភជារៀងរាល់ពេលមិនដែលខកខានឡើយដូច្នេះគឺនៅកិច្ចប្រជុំនៅអូឡង់ដូនេះគាត់បានផ្ញើថវិកាមកដល់អាត្មាភាពហើយចំនួន100ដុល្លារផងដែរដើម្បីឧបត្ថម្ភដល់កិច្ចប្រជុំនេះហើយទី6ទៀតហ្នឹងគឺថាសមាគមខ្មែរក្រមដែលបណ្ដុំដោយអង្គការសមាគមខ្មែរកម្ពុជាក្រមនៅប្រទេសកម្ពុជាហៅថាលេខាធិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រមប្រចាំប្រទេសកម្ពុជាហ្នឹងក៏បានឧបត្ថម្ភនៅក្នុងកិច្ចប្រជុំនេះចំនួន100ដុល្លារផងដែរហើយថវិកាចំនួន100ដុល្លារពីស្រុកខ្មែរហ្នឹងយើងធ្លាប់តែអ្នកអាមេរិកជួយដល់អ្នកស្រុកខ្មែរណានៅផ្ញើដុល្លារជូនទៅជួយឧបត្ថម្ភកិច្ចប្រជុំឬក៏ការងារផ្សេងផ្សេងនៅស្រុកខ្មែរឥឡូវនេះខាងពីអង្គការសមាគមលេខាធិការដ្ឋានអង្គការសមាគមខ្មែរក្រមនៅស្រុកខ្មែរហ្នឹងក៏បានផ្ញើថវិកាចំនួន100ដុល្លារមកដើម្បីនឹងជួយឧបត្ថម្ភនៅទីក្រុងអូឡង់ដូនឹងដែរហើយជាពិសេសថវិកាចំនួន100ដុល្លារនេះគឺផ្ញើតាមរយៈលោកសឹងយឿងលោកសឿងយឿងនឹងដែលជាប្រធានអង្គការការពារសិទ្ធិមនុស្សខ្មែរក្រមនិងអភិវឌ្ឍប្រចាំប្រទេសកម្ពុជានឹងហើយក្រមការទានាអញ្ជើញមកចូលរួមប្រជុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមគឺឥឡូវលោកសឿងយឿងនឹងក៏បានសម្ភាសធ្វើតេស្តជាប់ជាស្ថាពរហើយគឺថាគាត់នឹងមកចូលរួមប្រជុំជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រមយើងនៅទីក្រុងអូឡង់ដូដូច្នេះគឺថាថាវិការចំនួន100ដុល្លារហ្នឹងគឺថានឹងផ្ញើតាមរយៈគាត់មកចូលរួមនឹងឧបត្ថម្ភដល់សហព័ន្ធហ្នឹងអញ្ចឹងបងហើយឆ្នាំហ្នឹងយើងបានអញ្ជើញលោកសឿងយួងដើម្បីមកចូលរួមប្រជុំជាមួយនឹងសហព័ន្ធហើយពេលឆ្នាំហើយយើងបានអញ្ជើញលោកតាំងសារៈដែលជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមរបស់យើងហ្នឹងនៅប្រចាំប្រទេសកម្ពុជាហ្នឹងឥឡូវឆ្នាំនេះយើងអញ្ជើញលោកសឿងយឿងហើយឥឡូវលោកសឿងយឿងក៏បានទទួលវីសាពីស្ថានទូតសហរដ្ឋអាមេរិករួចរាល់ហើយអស់ហើយហើយនឹងហើយជាពិសេសនឹងជួយយកអាវយឺតខ្មែរក្រមដែលខ្មែរភាសាសហព័ន្ធយើងផលិតហ្នឹងថាប្រៅ member of ខ្មែរកម្ពុជាក្រម federation ហ្នឹងណានឹងយើងមោទនភាពបានជួយជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមហ្នឹងអញ្ចឹងយើងបានបោះពុំនៅស្រុកខ្មែរហ្នឹងអញ្ចឹងក៏ពឹងកត់យកមកនៅក្នុងកិច្ចប្រជុំនោះផងដែរដូច្នេះថាវិការទាំងអស់ដែលអាត្មាភាពបានទទួលមកដល់ពេលនេះទទួលបានប៉ុណ្្នឹងហើយនឹងមានឈ្មោះជាបន្តបន្តអាត្មានឹងកត់ជាបន្តបន្តនឹង
ហើយនៅក្នុងឱកាសនេះដែរខ្ញុំបករណាអាត្មាភាពសូមថ្លែងអំណរព្រះគុណហើយនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះបដិជ្ជបគុណគ្រប់ព្រះអង្គនិងសប្បុរសជនជាតិឆ្ងាយតែងតែឧបត្ថម្ភដល់កិច្ចប្រជុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមមិនថាប្រជុំបំណាច់ឆ្នាំឬក៏ប្រជុំនៅអង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមឬក៏នៅខាងទ្វីបអឺរ៉ុបនិយាយរួមឲ្យតែមានសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រមទៅប្រជុំនៅទីកន្លែងណាហើយសហព័ន្ធខ្មែរកម្ពុជាក្រមអំពីអូនីវក៏ដូចជា VOKK វិទ្យុសំឡេងកម្ពុជាក្រមបានអំពីអូនីវឃោសនាឲ្យបងប្អូនជួយបងប្អូនតែងតែផ្ញើមកការិយាល័យវិទ្យុសំឡេងកម្ពុជាក្រមមានអត្ថបទភាពខ្ញុំបករណានឹងទទួលបន្ទាល់នឹងជាងអត្ថបទភាពខ្ញុំបករណាសូមថ្លែងអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះសន្តានចិត្តបដិជ្ជគុណនិងសប្បុរសជនគ្រប់ទិសទីទាំងអស់ដែលបានជួយឧបត្ថម្ភដល់សហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីបន្តបេសកកម្មការងាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមយើងជួយដល់បងប្អូនយើងរាប់លានអ្នកដែលកំពុងតែស្រេកឃ្លាននៅសិទ្ធិសេរីភាពដែលជាម្ចាស់ស្រុកជនជាតិដើមក្រមការគំនាបគៀបសង្កត់របស់រដ្ឋាភិបាលយួនសប្តាហ៍ថ្ងៃនេះបងហើយសូមបងប្អូនជួយឧបត្ថម្ភនឹងគឺថាសូមផ្ញើមកការិយាល័យវិទ្យុសំឡេងកម្ពុជាក្រមបើលោកណាក់សរសេរ check ឬក៏ money order សរសេរថា KKF ហើយនឹងផ្ញើមកតាម address PO Box 51201 San Jose California លេខតំបន់ 95122 ហើយនឹងព័ត៌មានបន្ថែមទៀតសូមតំណាក់តំណងខ្ញុំបករណាអាត្មាភាពបន្តតាមទូរស័ព្ទលេខ408550 5060ហើយនឹងសូមអរគុណនិងសូមអរប្រគុណអរលោកលោកស្រីប្រិយមិត្តជាទីមេត្រីព្រមទាំងសមាជិកសមាជិកាគ្រប់ទីកន្លែងជុំវិញពិភពលោកកាលណាបើបានឮនៅសំឡេងអំពាវនាវនិងឃោសនារបស់បដិពគុណដែលជាប្រធាននាយកដ្ឋានព័ត៌មានហើយសូមអរលោកលោកស្រីមេត្តាជួយផ្ដល់ជាជំនួយដើម្បីឧបត្ថម្ភដល់កិច្ចប្រជុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមឲ្យបានប្រព្រឹត្តទៅប្រកបដោយជោគជ័យការជំនួយឧបត្ថម្ភរបស់លោកអ្នកគឺជាសេចក្តីសង្ឃឹមដ៏មុតមាំរបស់ខ្មែរកម្ពុជាក្រមរាប់លានអ្នកនៅដែនដីកម្ពុជាក្រមខ្ញុំបាទសូមថ្លែងអំណរគុណជាទេពបរមាចំពោះប្រិយមិត្តដែលបានតាមដានទស្សនានៅកម្មវិធីផ្សាយរបស់ទូរទស្សន៍ព្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រមខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា